ពីរដ្ឋធានីភ្នំពេញនិងព្រះកងមួយរយប្រាំចុចប្រាំមួយរយពីរចុចប្រាំផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ែតសិបប្រាំបីអេហ្វអឹមផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបខ្ញុំក៏សូមស្វាគមន៍ទៅកាន់ប្រិមត្តដែលកំពុងស្ដាប់តាមរយៈគេហទំព័រ លោកហ៊ុនសែនថាតម្លៃរបស់សារព័ត៌មាននៅត្រង់នយោបាយការរបស់នាសាដែលថាព្រៃឈើកម្ពុជាបាត់បង់លឿនខ្លាំងអាញាធរក្រុងភ្នំពេញដាក់ឲ្យប្រើប្រាស់ភ្លើងស្តុបថ្មីបណ្ដោះអាសន្នចំនួន100ទីតាំងនៅចុងខែមករានេះក្រុមសកម្មប្រយុទ្ធនៅហ្វីលីពីនដោះលែងមនុស្សពីរនាក់ដែលគេចាប់ពង្រត់កងទ័ពអ៊ីរ៉ាក់បានយកទីតាំងបន្ថែមទៀតនៅទីក្រុងមូស៊ូល ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដល់អនុសាសន៍ដល់អ្នកសារព័ត៌មានត្រូវនិយាយពីការពិតទាន់ហេតុការណ៍លោកថាអ្នកកសិកម្មហ៊ានសរសេរព័ត៌មានកុំខ្លាចគេប្តឹងនិងកុំបដូរព័ត៌មានដោយសារតែលុយកាក់ ការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីគឺធ្វើឡើងនៅក្នុងជំនួបជាមួយបណ្ដាអ្នកសារព័ត៌មានរួមទាំងអ្នកនាំពាក្យស្ថាប័នក្រសួងនានាប្រមាណ1000នាក់នៅល្ងាចថ្ងៃទី14ខែមករាម្សិលមិញនៅសណ្ឋាគារសុខាភ្នំពេញសូមស្ដាប់សេចក្ដីរាយការណ៍ព័ត៌មាននេះបន្ថែមដោយគុណសម្បូរ ក្រៅពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានស្នើដល់អ្នកអត្ថាធិប្បាយតាមវិទ្យុនិងទូរទស្សន៍កំដៅទូនាទីឲ្យហួសដែនកំណត់របស់ខ្លួនពោលគឺមន្ត្រីធ្វើខ្លួនជាអ្នកអត្ថាធិប្បាយផងបរិយាញាផងនិងជាចៅក្រុមផងនោះទេបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្ថែមទៀតថាសារព័ត៌មានបែបនេះអាចជាឥទ្ធិពលអាក្រក់ទៅដល់សាធារណមតិរហូតដល់ជាឥទ្ធិពលដល់ប្រព័ន្ធតុលាការថែមទៀត លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដល់ជាអនុសាសន៍ថាធ្វើជាអ្នកសារព័ត៌មានកំជោហើយបើសរសេរព័ត៌មានត្រឹមត្រូវកុំខ្លាចគេប្តឹងហើយបើសរសេរឆ្លោះឆ្លួយកុំខ្លាចនឹងការសរសេរកែតម្រូវឲ្យគេបន្ថែមពីនេះលោកក៏បានស្នើដល់អ្នកសារព័ត៌មានទាំងអស់កុំឲ្យមានការដោះដូរលុយជាថ្នូរជាមួយនឹងសារព័ត៌មាន លោកថាសារព័ត៌មានបែបនេះមិនអាចដោះស្រាយបញ្ហាសង្គមបានទេតែវាកំពុងបង្កអំពើពុករលួយទៅក្នុងសង្គមវិញគួរបញ្ជាក់ថាចំនួនរវាងលោកហ៊ុនសែនជាមួយនឹងអ្នកសារព័ត៌មាននិងអ្នកនាំពាក្យតាមស្ថាប័ននិងក្រសួងនានាគឺជាចំនួនលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រសារព័ត៌មានកម្ពុជាលោកហ៊ុនសែនបានប្រកាសយកថ្ងៃទី14ខែមករានេះជាថ្ងៃជួបជុំជាមួយនឹងអ្នកសារព័ត៌មានរៀងរាល់ឆ្នាំហើយឆ្នាំក្រោយរដ្ឋាភិបាលរបស់លោក អាចនឹងធ្វើពិធីជួបជុំនេះក្នុងចន្លោះពី3ទៅ4លានអ្នកជាការកត់សម្គាល់ចំនួនរវាងលោកហ៊ុនសែនជាមួយនឹងអ្នកសារព័ត៌មាននៅពេលនេះក៏មានការរិះគន់ពីស្ថាប័នមួយចំនួនថាពុំបានបើកសិទ្ធិឲ្យពួកគេចូលរួមស្ថាប័នដែលពុំត្រូវបានអញ្ជើញឲ្យចូលរួមភាគច្រើនជាស្ថាប័នដែលមានការគ្រប់គ្រងពីបរទេសជាពិសេសសហរដ្ឋអាមេរិក តែយ៉ាងណាក្តីលោកហ៊ុនសែនបានបញ្ជាក់ថានៅឆ្នាំក្រោយលោកនឹងបើកឱកាសឲ្យអ្នកសារព័ត៌មានបកប្រឆាំងទាំងអស់អញ្ជើញចូលរួមជាមួយលោកដោយផ្ទាល់ពីទីដើម្បីផ្លាស់ប្តូរមតិជាមួយគ្នាលោកថាលោកមិនត្រូវការគ្រប់គ្រងអ្នកសារព័ត៌មានបរទេសទេ ហើយលោកត្រូវការតែអ្នកសារព័ត៌មានជាជនជាតិខ្មែរតែប៉ុណ្ណោះលោកបានបញ្ជាក់ទៀតថាវត្តមានរបស់លោកជាមួយនឹងអ្នកសារព័ត៌មាននេះមិនមែនធ្វើឡើងដើម្បីបំបាត់សិទ្ធិសេរីភាពអ្នកសារព័ត៌មានទេផ្ទុយទៅវិញជាការបន្ថែមនូវសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មាន លោកលោកស្រីនាងកញ្ញាជាទីមេត្រីបន្ទាប់ពីអង្គការនាសាបានចេញរបាយការណ៍ថាប្រទេសកម្ពុជាមានអត្រាបាត់បង់ព្រៃឈើខ្ពស់នៅក្នុងចំណោមប្រទេសដែលមានអត្រាការកាប់ព្រៃឈើកើនឡើងជាងគេបំផុតក្នុងពិភពលោកក្រសួងបរិស្ថាននៅថ្ងៃទី13ខែមករាបានចេញនូវសេចក្តីបំភ្លឺជុំវិញរបាយការណ៍ក្រសួងបរិស្ថានបានចាត់ទុកថារបាយការណ៍របស់នាសាបានបង្កឲ្យមានការបន្តនិងការបកស្រាយខុសពីសំណាក់បណ្ដាសារព័ត៌មានមួយចំនួនអំពី អត្រាកំណើនមធ្យមប្រចាំឆ្នាំនៃការបាត់បង់គម្របព្រៃឈើថាជាអត្រាបាត់បង់គម្របព្រៃឈើជាមធ្យមប្រចាំឆ្នាំដែលនាំឲ្យសាធារណមតិមានការភាន់ច្រឡំយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះដែលនឹងមានសេចក្តីរាយការណ៍ពីសៅវិសាលព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VAYO FM
លោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានតុលាការដោះលែងឲ្យចេញពីពន្ធនាគារខេត្តបន្ទាយមានជ័យហើយកាលពីព្រឹកថ្ងៃទី14មករាឆ្នាំ2015លោកដិនពុទ្ធីត្រូវបានសាលាដំបងខេត្តបន្ទាយមានជ័យសម្រេចឃុំខ្លួនបណ្ដោះអាសន្នកាលពីថ្ងៃទី21ខែធ្នូក្រោមការចោទប្រកាន់ពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសព័ត៌មានបន្ថែមសូមស្ដាប់សេងបារាំង នៅទីបំផុតទៅលោកដិនពុទ្ធីប្រធានសមាគមពង្រីកសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានតុលាការដោះលែងឲ្យចេញពីពន្ធនាគារខេត្តបន្ទាយមានជ័យហើយក្រោយពីបានឃុំខ្លួនអស់រយៈពេលជាង20ថ្ងៃលោកកឹមសុជាតិមេធាវីកាលពីក្តីឲ្យលោកដិនពុទ្ធីបានបញ្ជាក់កាលពីថ្ងៃទី13មករាថាក្រោយពីបើកសាវនាការជាអសាធារណៈ លោកងួនរតនាប្រធានក្រុមប្រឹក្សាជំនុំជម្រះសភាស៊ើបសួរសាលាឧទ្ធរសម្រេចដោះលែងលោកដិនពុទ្ធីឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយភ្ជាប់លក្ខខណ្ឌពោលគឺមិនឲ្យផ្លាស់ប្ដូរទីលំនៅនិងត្រូវចូលបំភ្លឺតាមដីកាកោះរបស់តុលាការជាដើមក្រោយពីសាទរចំពោះការសម្រេចរបស់សភាស៊ើបសួរសាលាឧទ្ធរលោកមេធាវីកឹមសុជាតិបានស្នើឲ្យមានការបំពេញកិច្ចមួយចំនួន ដល់ចៅក្រមស៊ើបសួរដូចជាការកោះហៅសួរតទល់នឹងការដាក់ផុសតាងបន្ថែមសម្រាប់ដោះបន្ទុកជាដើមជាមួយគ្នានេះលោកកឹមសុជាតិអះអាងថាកូនក្តីរបស់លោកនឹងទទួលបានយុត្តិធម៌ប្រសិនបើតុលាការព្យាយាមស៊ើបសួរត្រួតពិនិត្យទៅលើផុសតាងសាក្សីនិងឯកសារផ្សេងក្នុងសំណុំរឿងនេះគ្រប់ជ្រុងជ្រោយ សូមបញ្ជាក់ថាលោកដិនពុទ្ធីត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការក្រោមការចោទប្រកាន់ថាបានបើករថយន្តបុកលោកឈៀនពិសិដ្ឋមន្ត្រីនគរបាលច្រកទ្វារអន្តរជាតិប៉ោយប៉ែតបណ្តាលឲ្យរងរបួសធ្ងន់កាលពីថ្ងៃទី22ធ្នូឆ្នាំ2016សំណុំរឿងនេះលោកដិនពុទ្ធីត្រូវបានប្រតិចអាជ្ញាសាលាដំបងខេត្តបន្ទាយមានជ័យចោទប្រកាន់ពីបទហិង្សាដោយចេតនា មានស្ថានទម្ងន់ទោសនឹងត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារបណ្ដោះអាសន្ននៅថ្ងៃទី24ធ្នូឆ្នាំ2016ដែលឡែកកិត្តមកទល់ថ្ងៃនេះ មានរយៈពេល 10 ថ្ងៃហើយដែលការបិទប្រកាសបញ្ជីឈ្មោះបោះឆ្នោតលើកដំបូងត្រូវបានដាក់ឲ្យប្រជាពលរដ្ឋទៅពិនិត្យនៅតាមឃុំសង្កាត់និងផ្ទៀងផ្ទាត់តាមរយៈគេហទំព័ររបស់កោជបហើយនៅថ្ងៃទី 14 ខែមករានេះក៏ជាថ្ងៃចុងក្រោយនៃការពិនិត្យបញ្ជីឈ្មោះបោះឆ្នោតផងដែរសាវិសាលជូនព័ត៌មាន នៅថ្ងៃទី 14 ខែមករានេះគឺជាថ្ងៃចុងក្រោយហើយនៃការបិទប្រកាសបញ្ជីឈ្មោះបោះឆ្នោតលើកដំបូងបន្ទាប់ពីបានបិទប្រកាសកាលពីថ្ងៃទី 3 ខែមករាកន្លងទៅនេះ ពាក់ព័ន្ធទៅនឹងការទៅពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនេះគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតឬហៅកាត់ថាគូជបតែងតែអំពាវនាវដល់ប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតនិងបានទៅចុះឈ្មោះបោះឆ្នោតរួចរាល់ត្រូវទៅពិនិត្យឈ្មោះរបស់ខ្លួននៅក្នុងបញ្ជីបោះឆ្នោតនៅតាមឃុំសង្កាត់ឲ្យបានគ្រប់គ្រប់គ្នាដើម្បីប្រកាសថាមានឈ្មោះត្រឹមត្រូវដែលអាចមានសិទ្ធិបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង
ទៅពីនិតបញ្ជីឈ្មោះរបស់ឆ្នាំនេះជាក់ស្ដែងដូចជានៅសង្កាត់រលៀបខេត្តពោធិ៍សាត់គឺមានប្រជាពលរដ្ឋភាគច្រើនមិនបានទៅមើលឈ្មោះរបស់ឆ្នាំនោះទេនេះបើតាមការរកឃើញរបស់អង្គការខុមប្រែ ទោះជាយ៉ាងណាក្តីគូចបបានចេញសេចក្តីប្រកាសថាចាប់តាំងពីបិទបញ្ជីឈ្មោះរបស់ឆ្នោតមកមានប្រជាពលរដ្ឋជាច្រើនអ្នកបានទៅពិនិត្យនៅតាមទីកន្លែងបិទផ្សាយនិងផ្ទៀងផ្ទាត់ទិន្នន័យរបស់ខ្លួនតាមរយៈគេហទំព័ររបស់គូចបដែលមានអាសយដ្ឋាន www.voterlist.org.kh ផងដែរ សូមបញ្ជាក់ផងដែរថាការបិទផ្សាយបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកដែលត្រូវលុបចេញពីបញ្ជីបោះឆ្នោតនិងការបដិងតវ៉ាព្រមទាំងបដិងចំទាស់លើបញ្ជីបោះឆ្នោតថ្មីនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី15ខែមករាដូច្នេះក្នុងករណីបាត់ឈ្មោះមានឈ្មោះឬទិន្នន័យឬរូបថតមិនត្រឹមត្រូវសូមសម័យខ្លួនឬក៏តំណាងមេត្តារុះរាន់ទៅបដិងតវ៉ាទៅក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីធ្វើការកែប្រែជាបន្ទាន់កុំឲ្
ជាប្រធានក្រុមប្រឹក្សាជំនុំជម្រះនិងលោកគួយប៊ុនរឿនអនុប្រធានកោជបប្រមទាំងសមាជិកកោជបទាំងអ
ទាំងអស់ជាសមាជិកក្រុមប្រឹក្សាជំនុំជម្រះសូមបញ្ជាក់ថាកន្លងមកលោកហងប្រធាននគរបាលប្រាប់វត្តឈុបយោធាចាប់តាំងពីបិទប្រកាសបញ្ជីឈ្មោះបោះឆ្នោតថ្មីដំបូងឃុំសង្កាត់ទូទាំងប្រទេសកម្ពុជាទទួលបានពាក្យបណ្ដឹងប្រមាណជាង 700 ពីព័ត៌មានទៀតនោះទេសាលារាជធានីភ្នំពេញក្រុងនឹងដាក់ឲ្យប្រើប្រាស់ភ្លើងស្តុបថ្មីបណ្ដោះអាសន្នដែលដំឡើងរួចចំនួន 100ទីតាំងក្នុងរាជធានីភ្នំពេញនៅក្នុងចុងខែមករាខាងមុខនេះដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍ដែលប្រជាពលរដ្ឋធ្វើដំណើរជារៀងរាល់ថ្ងៃសេងបារាំងលំអិតព័ត៌មាន បញ្ហាកកស្ទះចរាចរណ៍នៅរាជធានីភ្នំពេញបានធ្វើឲ្យមានការខាតបង់ថវិកាជាតិប្រមាណជាង 6លានដុល្លារអាមេរិកបើតាមការប៉ាន់ប្រមាណរបស់អ្នកជំនាញជប៉ុនដើម្បីបញ្ជាការកកស្ទះចរាចរណ៍នេះអាជ្ញាធរកម្ពុជាបានសហការជាមួយអ្នកជំនាញជប៉ុនតបភ្ជាប់បណ្ដាញភ្លើងស្តុបទាំងអស់ជាប្រព័ន្ធមកជាបន្ទុកបញ្ជាត្រួតពិនិត្យរួមនិងដំឡើងភ្លើងស្តុបថ្មីបន្ថែមទៀតផងដែរ បើតាមលោកប៉ាសុជាតវងអភិបាលរាជធានីភ្នំពេញបានសរសេរនៅលើបណ្ដាញសង្គមវេសប៊ុករបស់លោកថានៅព្រឹកថ្ងៃទី13ខែមករាឆ្នាំ2017មន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានប្រជុំបច្ចេកទេសលើកទី32នៃគម្រោងដំឡើងភ្លើងស្តុបចំនួន100ទីតាំងក្នុងរាជធានីភ្នំពេញ អភិបាលរាជធានីភ្នំពេញរូបនេះបានសរសេរបន្ថែមទៀតថាក្នុងពេលរងចាំតភ្ជាប់បណ្ដាញភ្លើងស្តុបទាំងអស់ជាប្រព័ន្ធមកជាបន្ទុកបញ្ជាត្រួតពិនិត្យរួមភ្លើងស្តុបដំឡើងថ្មីនិងដាក់ឲ្យដំណើរការជាបន្តអាសន្ននៅចុងខែមករាឆ្នាំ2017ខាងមុខនេះជាការកត់សម្គាល់គេសង្កេតឃើញថាការកកស្ទះចរាចរណ៍បណ្ដាមកពីកំណើនប្រជាជនសម្រុកមកទីក្រុងភ្នំពេញ ការបើកបរមិនគោរពច្បាប់មិនចេះយោគយល់គ្នានិងយកចំណីផ្លូវទៅប្រើប្រាស់ជាដើមកត្តាទាំងនេះហើយដែលបណ្ដាលឲ្យមានការកកស្ទះចរាចរណ៍ប៉ុន្តែយ៉ាងណាក៏ដោយអាជ្ញាធរកម្ពុជាជាពិសេសសាលារាជធានីភ្នំពេញបានយកចិត្តទុកដាក់ខិតខំធ្វើយ៉ាងណាដើម្បីបញ្ជាការកកស្ទះចរាចរណ៍ដូចជាដំឡើងភ្លើងស្តុបបន្ថែមពង្រីកផ្លូវនិងធ្វើស្ពានព្រមទាំងអប់រំផ្សព្វផ្សាយឲ្យចូលរួមគោរពច្បាប់ឲ្យបានគ្រប់គ្រប់គ្នា យើងមកបន្តទៅកាន់ព័ត៌មានជាតិមួយទៀតគម្រោងជំរុញផលិតកម្មស្បៀងជាគម្រោងដែលឧបត្ថម្ភថវិកាដោយរដ្ឋាភិបាលកម្ពុជាចំនួន 20 លានដុល្លារអាមេរិកលើគម្រោងបង្កើនផលិតកម្មស្រូវក្រអូបនិងផលិតកម្មបន្លែគម្រោងនេះមានរយៈពេល 3 ឆ្នាំគឺគិតចាប់ពីឆ្នាំ 2016 ដល់ឆ្នាំ 2018 សំដៅបង្កើនពូជស្រូវក្រអូបស្របឲ្យបានចំនួន 15,000 តោននៅក្នុងរយៈពេល 3 ឆ្នាំនៅក្នុងខេត្តចំនួន 11 និងបង្កើនការផលិតបន្លែស្របឲ្យបានចំនួន 60,000 តោនក្នុងមួយឆ្នាំនៅក្នុងខេត្តចំនួន 8 ដើម្បីជំរុញ ផលិតកម្មស្បៀងឆ្លើយតបទៅតាមតម្រូវការស្បៀងនៅក្នុងទីផ្សារគម្រោងនេះនឹងធ្វើការជាមួយនឹងសមាគមកសិកម្មរោងម៉ាស៊ីនអ្នកផលិតពូជនិងភាគីពាក់ព័ន្ធដទៃទៀតនៅតាមបណ្ដាខេត្តនានាក្នុងការផលិតពូជការធ្វើកិច្ចសន្យាផលិតកម្មកសិកម្មការផ្ដល់ហេដ្ឋារចនាសម្ព័ន្ធការបណ្ដុះបណ្ដាលការសម្របសម្រួលជាដើម គួរជំរាបថាកាលពីថ្ងៃទី11ខែមករាឆ្នាំ2017កន្លងទៅនេះកិច្ចប្រជុំនៃគណៈកម្មាធិការដំរង់ទិសសម្រាប់គម្រោងផលិតកម្មស្បៀងបានធ្វើឡើងក្រោមវត្តមានលោកទីសុគន្ធរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងជាប្រធានគណៈកម្មាធិការដំរង់ទិសនៃគម្រោងនេះកិច្ចប្រជុំក៏មានសមាជិកចូលរួមផ្សេងទៀតពីសំណាក់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងពាណិជ្ជកម្មនិងសហព័ន្ធត្រូវអង្គរកម្ពុជា ព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ លោកលោកស្រីនាងកញ្ញាចាក់ចេញពីព័ត៌មានជាតិយើងបន្តប្រកាន់ព័ត៌មានអន្តរជាតិវិញម្តងកងទ័ពអ៊ីរ៉ាក់នៅតែបន្តសកម្មភាពមិនទាន់បញ្ឈប់ឡើយដើម្បីដណ្ដើមយកទីក្រុងមូស៊ូលទាំងស្រុងមកវិញពីក្រុមរដ្ឋអ៊ីស្លាមថ្មីៗនេះពួកគេបានកាន់កាប់អគារបន្ថែមទៀតនៅក្នុងក្រុងនិងបានសម្លាប់ក្រុមសកម្មប្រយុទ្ធអស់ជាច្រើនអ្នកពេញផេងធ្វើសេចក្តីរាយការណ៍ កងទ័ពអ៊ីរ៉ាក់កាលពីថ្ងៃសុក្របានវាយរោលចូលក្នុងទីក្រុងមូស៊ូលបន្ថែមទៀតក្រោយបន្តប្រយុទ្ធជាមួយក្រុមរដ្ឋអ៊ីស្លាមដោយដណ្ដើមបានមកវិញនៅអគារសកលវិទ្យាល័យក្នុងក្រុងមូស៊ូលមួយចំនួននេះបើតាមការបញ្ជាក់ពីកងទ័ពអ៊ីរ៉ាក់នៅតំបន់ជួរមុខភាគខាងកើតក្រុងកងកម្លាំងដូននៃក្រុមប្រឆាំងភេរវកម្មបានវាយបំបែកទីតាំងក្រុមរដ្ឋអ៊ីស្លាមនៅអគារសកលវិទ្យាល័យហើយដណ្ដើមបានអគារមួយផ្នែក
ដែលបានមកវិញទីតាំងជិតសកលវិទ្យាល័យបន្ថែមទៀតនិងបានសម្លាប់ក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមប្រមាណ30នាក់បំផ្លាញរថយន្ត 3 គ្រឿង
នៅតំបន់ភៀកខាងកើតទីក្រុងមូស៊ូលចាប់តាំងពីប្រយុទ្ធជាមួយនឹងក្រុមរដ្ឋអ៊ីស្លាមកងទ័ពរដ្ឋាភិបាលអ៊ីរ៉ាក់ដណ្ដើមបានមកគ្រប់គ្រងវិញប្រមាណជា 85 សេនទៀតនៅជុំវិញក្រុង ហេតុដែលធ្វើឲ្យជនហោះធ្លាក់កំពុងស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយក្រោយមានសោកនាដកម្មនេះនាយករដ្ឋមន្ត្រីថៃក៏បានចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារសពនិងកងទ័ពជើងអាកាសរបស់ថៃផងដែរសូមបញ្ជាក់ថាទិវាកុមារជាតិនៅប្រទេសថៃតែងតែប្រារព្ធធ្វើឡើងនៅថ្ងៃសៅរ៍សប្តាហ៍ទី 2 នៃខែមករា ក្នុងទិវានេះគេឃើញមានមូលដ្ឋានតបនៅទូទាំងប្រទេសអនុញ្ញាតឲ្យក្មេងៗចូលទៅកាន់កំភ្លើងឡើងលើរថក្រោះនិងនេះវាចម្បាំងជាដើមសួនសត្វមួយចំនួនរួមទាំងសារមន្ទីរក៏បានអនុញ្ញាតឲ្យក្មេងៗចូលលេងដោយមិនគិតថ្លៃឡើយ មនុស្សចឹងហើយណាស់ 19នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែក្រឡាប់ទូកនៅទន្លេដែលស្ថិតនៅភាគខាងកើតរដ្ឋប៊ីហាប្រទេសឥណ្ឌានេះបើតាមការអ័យដឹងពីរដ្ឋមន្ត្រីរដ្ឋាភិបាលហេតុការណ៍នេះបានកើតឡើងកាលពីល្ងាចម្សិលមិញនៅពេលដែលមនុស្សម្នាក់នាំគ្នាជិះទូកទៅមើលការបង្ហោះខ្លែងក្នុងពិធីប្រមូលផល រដ្ឋមន្ត្រីគ្រប់គ្រងគ្រោះមហន្តរាយបានប្រាប់សារព័ត៌មានរយទ័រថាទូកដែលជួបគ្រោះថ្នាក់លិចនេះគឺដឹកមនុស្សចំនួន50នាក់ដែលលើសដែលនេះគឺជាចំនួនមួយគឺលើសចំណុះដូច្នេះហើយទើបធ្វើឲ្យទូកក្រឡាប់តែម្ដងសាកសពមនុស្ស 19 នាក់ត្រូវបានគេរកឃើញនិងមនុស្សជិត 20 នាក់ផ្សេងទៀតត្រូវបានជួយសង្គ្រោះនិងបញ្ជូនទៅកាន់មន្ទីរពេទ្យលោករដ្ឋមន្ត្រីគ្រប់គ្រងគ្រោះមហន្តរាយបានបញ្ជាក់ថាសាកសព ចំនួន 4 ទៅ 5 ទៀតប្រហែលជានៅក្នុងទន្លេនេះស្របពេលដែលការជួយសង្គ្រោះកំពុងដំណើរការ នេះជាអំពីករណីលិចទូកនេះដែរគឺនៅសមុទ្រមេឌីតេរ៉ាណេឯណោះវិញយ៉ាងហោចណាស់មនុស្សចំនួន 108បានបាត់ខ្លួនបន្ទាប់ពីទូកដឹកជនភៀសខ្លួនមួយគ្រឿងបានលិចនៅក្នុងសមុទ្រមេឌីតេរ៉ាណេពោលគឺស្ថិតនៅចម្ងាយប្រមាណ 50 គីឡូម៉ែត្រពីឆ្នេរសមុទ្រប្រទេសលីប៊ីនិងអ៊ីតាលីឆ្មាំសមុទ្រប្រទេសអ៊ីតាលីអះអាងថាសាកសពចំនួន 8ត្រូវបានស្រង់ចេញពីទឹកនិងមនុស្សបួននាក់ផ្សេងទៀតត្រូវបានជួយសង្គ្រោះខណៈម
ក្នុងការធ្វើដំណើរទៅអឺរ៉ុបចាប់តាំងពីវិបត្តិជនភៀសខ្លួនបានកើនឡើងខ្លាំងនៅចុងឆ្នាំ2015និង2016ទោះបីសមុទ្រមេឌីទែរ៉ាណេជាផ្លូវគ្រោះថ្នាក់ជាងណាក៏ដោយនៅតែមានជនភៀសខ្លួនជ្រើសរើសផ្លូវនេះដើម្បីធ្វើដំណើរចេញពីប្រទេសកំណើតគេចពីសង្គ្រាមគេចពីភាពក្រីក្រទៅរស់នៅលើទឹកដីអឺរ៉ុបដែរ បតាមការសន្និដ្ឋានរបស់ទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិ UNHCR ឲ្យដឹងថាមនុស្សប្រមាណ5000នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែលិចទូកនៅពេលពួកគេធ្វើដំណើរឆ្លងសមុទ្រមេឌីទែរ៉ាណេទៅកាន់អឺរ៉ុបកាលពីឆ្នាំ2016កន្លងទៅមូលហេតុចម្បងដែលនាំឲ្យមានគ្រោះថ្នាក់លិចទូកនេះក៏ត្រូវបានទីភ្នាក់ងារនិយាយថាដោយសារតែក្រុមជួញដុំនោះបានញាត់មនុស្សទៅក្នុងទូកច្រើនលើសចំណុះទើបបណ្ដាលឲ្យទូកលិចនិងសម្លាប់មនុស្សច្រើនបែបនេះ
ដោយឡែកនាវឹកជនជាតិកូរ៉េខាងត្បូងម្នាក់និងកូនក្រុមជនជាតិហ្វីលីពីនម្នាក់ត្រូវបានក្រុមសកម្មប្រយុទ្ធនៅភៀកខាងត្បូងនៃប្រទេសហ្វីលីពីនដោះលែងនៅព្រឹកថ្ងៃទី14ខែមករានេះការដោះលែងក្រោមការអន្តរាគមន៍ពីសមាជិកក្រុមឧទ្យមសហការជាមួយនឹងរដ្ឋាភិបាលពេញផែងរាយការណ៍បន្ត ក្រុមសកម្មប្រយុទ្ធអ៊ីស្លាមនៅក្នុងប្រទេសហ្វីលីពីនដែលជាសម្ព័ន្ធមិត្តរបស់ក្រុមរដ្ឋអ៊ីស្លាមបានដោះលែងនាវឹកជនជាតិកូរ៉េខាងត្បូងម្នាក់និងកូនក្រុមជាជនជាតិហ្វីលីពីនម្នាក់ផងនៅថ្ងៃទី14មករានេះបន្ទាប់ពីពួកគេត្រូវបានចាប់ខ្លួនជាង3ខែនៅកោះភៀកខាងត្បូងប្រទេសហ្វីលីពីននេះបើតាមការបញ្ជាក់ពីអ្នកនាំពាក្យកងទ័ពលោកផាឈុលហុងនិងលោកក្លែនអាលីនដាចៅបានបញ្ជូនទៅឲ្យអាជ្ញាធរវ
ដែលបានចូលរួមក្នុងការប្រជុំរដ្ឋសភាពិបាលនៅលើកោះពួកគេទាំងពីរនាក់ត្រូវបានដោះលែងកាលពីព្រឹកថ្ងៃទី14មករានេះហើយទីប្រឹក្សាប្រធានាធិបតីបានយកពួកគេចេញពីកោះ កប៉ាល់ដឹកទំនិញកូរ៉េខាងត្បូងបានធ្វើដំណើរទៅប្រទេសអូស្ត្រាលីកាលពីខែតុលាឆ្នាំមុនហើយក៏នាំមានសមាជិកក្រុមអាប៊ូសាយ៉ាត់10នាក់នៅលើកប៉ាល់ហើយក៏បានចាប់ខ្លួននាវកជនជាតិកូរ៉េខាងត្បូងនិងជំនួយការដែលជាជនជាតិហ្វីលីពីនម្នាក់យកទៅចំពោះការដោះលែងអ្នកទាំងពីរនៅពេលនេះទីប្រឹក្សាប្រធានាធិបតីបានប្រាប់អ្នកសារព័ត៌មានថារដ្ឋាភិបាលមិនបានប្រគល់ប្រាក់ធ្វើជាថ្នូរដល់ក្រុមសកម្មប្រយុទ្ធឡើយទោះប
ដែលបានធ្វើជាថ្នូវឡើយហើយប្រសិនបើក្រុមសកម្មប្រយុទ្ធទៀមទាប្រាក់រដ្ឋាភិបាលក៏មិនអាចដើរតួជួយដោះស្រាយបញ្ហានេះបានដែរសូមបញ្ជាក់ថាក្រុមអាប៊ូសាយ៉ាបជាក្រុមមួយបានចាប់ខ្លួនមនុស្សជាច្រើនអ្នកទៅឃុំទុកនៅលើកោះជូឡូជាទីតាំងធំរបស់ពួកគេមនុស្សដែលគេចាប់ខ្លួនទៅមានជនជាតិហូឡង់ជប៉ុនអាល្លឺម៉ង់ឥណ្ឌូនេស៊ីនិងវៀតណាមជាដើម អ្នកចាប់ខ្លួនទៅហើយខ្លះក៏រួចខ្លួនដោយសារយកប្រាក់ទៅដោះដូរហើយខ្លះទៀតក៏ត្រូវក្រុមសកម្មប្រយុទ្ធសម្លាប់ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 00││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 
ចនិងស្កចេចដែលមានកិច្ចសម្ភាសរវាងពេញផេងជាមួយនឹងម្ចាស់អាជីវកម្មហើយនីតិជាបន្តមកទៀតនោះគឺជានីតិអសរសាស្ត្រខ្មែរនីតិអសរសាស្ត្រខ្មែរនៅក្នុងសប្តាហ៍នេះខាត់សុធីលើកយកពាក្យចម្លើយមកបញ្ចូលជូនលោកអ្នកនាងដោយសារតែពាក្យចម្លើយមួយនេះមានការសរសេរខុសៗគ្នាហើយចុងបញ្ចប់នៃកម្មវិធីព័ត៌មាននាងខ្ញុំនឹងសង្ខេបជូននៅព័ត៌មានសំខាន់សំខាន់ឡើងវិញបន្ទាប់ពីអង្គការ NASA បានចេញរបាយការណ៍ថាប្រទេសកម្ពុជាមានអត្រាបាត់បង់ព្រៃឈើខ្ពស់នៅក្នុងចំណោមប្រទេសដែលមានអត្រាការកាប់ព្រៃឈើលឿនខ្លាំងជាងគេបំផុតលើពិភពលោកក្រសួងបរិស្ថានក៏បានចេញនៅសេចក្តីបំភ្លឺជុំវិញរបាយការណ៍នោះក្រសួងបានចាត់ទុកថារបាយការណ៍របស់ NASA បានបង្កឲ្យមានការបន្តនិងការបកស្រាយខុសពីសំណាក់បណ្ដាញសារព័ត៌មានក្នុងស្រុកមួយចំនួនអំពីអត្រាកំណើនមធ្យមប្រចាំឆ្នាំនៃការបាត់បង់ព្រៃឈើថាជាអត្រាបាត់បង់គម្របព្រៃឈើមធ្យមប្រចាំឆ្នាំដែលនាំឲ្យមានសាធារណមតិមានការភាន់ច្រឡំដើម្បីជ្រាបជុំវិញព័ត៌មាននេះកាន់តែច្បាស់ជាបន្តសូមស្ដាប់សាវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់ក្រសួងបរិស្ថាននៅថ្ងៃទី13ខែមករាបានចេញសេចក្តីបំភ្លឺជុំវិញរបាយការណ៍របស់អង្គការ NASA ដែលបានផ្សព្វផ្សាយថាព្រៃឈើនៅកម្ពុជាកំពុងបាត់បង់លឿនខ្លាំង
กระทรวงปริธานบ้านบัญชาธาตนในดับบุญกระดาษสัญญาบุญพิโรยได้บ้านบังหางดอยองการนาซาคือบังหางอมปีอัตรากำนานมัดชุ่มประจำชั้นในการบัดบองกลมโรปไรเชื้อเหมือนเมนจีอัตราบัดบองกลมโรปไรเชื้อมัดชุ่มประจำชั้นปีปอนมุ้ยดอกชั้นปีปอนดอกบุญตีจมุ่ยคืนนี้กระทรวงกบาลสำแดงการสอบสไลน์หนึ่งจัดตุกระบายการระบบองการนาซาถ้าบ้านบังโกอมีนการบนโต้หนึ่งเบาสไลน์เข้าปีสำนักบันไดซาปอดมิ้นมุ่ยจำนวน ศึกในบังพลือระบอบกระทรวงปริธานบานบรรทออท่ากาบัดบองกลมโรปไปเชิญนี้กบาลบังหางอัมพีประสิทธิภาพในการอนุวัติอย่างเมืองมัดในการวิธีกำนายตมรุงหนึ่งวิธีในการนี้ระบอบรถทาปิบาลกัมพูชีขนงการกรุบกรองกาเปียหนึ่งอภิเรตทุนเทียนทอมจิตปีเสกาตุบสกัดหนึ่งบ่องกราบบัดละมือไปเชิญ กระทรวงปริธานกบาลคู่บัญชาธาจับปีฉน้ำปีปอนดับปีมกเรียรถทับปีบาลกัมพูชีบานดะเจงในวิธีนาการจำบักนีนี้ดำใบปงเรื่องการกรุบกรองทุนเทียนทอมจิตรวมมิ้นบอดบัญชีได้สไดอัมปีกาปงเรื่องหนึ่งบ่งการประสิทธิภาพกรุบกรองสามปฏิเนได้เศรษฐกิจได้บานสำหรับอาการดอสามปฏิเนได้เศรษฐกิจใหม่ ที่ปีการตรวจปีนัดสัมปทานใดเศรษฐกิจดาวสำหรับลูกโกกากลมรงวินิยกอภิวัตรระบบกรมพลมือจำนวนที่ใบการบังการยุนการตุบสกัดหนึ่งบังกราบบัตรมือทุนเทียนทอมจีนที่บุญการกำนัดสมัติกิจกรุบกรองการงีอภิเรศหนึ่งอภิวัตรเอาในได้ปีนี้ได้พเดดับบอลปริกาเปียหนึ่งอภิเรศปีกระทรวงกสิกรรมรุกหาประมาณหนึ่งในสัตว์โมกระทรวงปริธาน ไทยพิธีกลุ่มรุ่งวินิจโยกอภิวัตสัมปทานใดเศรษฐกิจปีกระทรวงปริธานเตอร์กระทรวงกสิกรรมวิ่งที่พร้อมคือเวทีการในปีการกาเปียหนึ่งอาภิเรศทนเทียนทอมจีดในทั้งไงตีมาไปปีคายใส่ห้าชั่นนำปีปอนด์อัปรมุ้ยคือดำใบปงเรื่องเพียบจะได้คู่ระวิงรีรอทาปีบ้าหนึ่งเนี่ยแปะป้อนเลือกการงี้กาเปียหนึ่งอาภิเรศทนเทียนทอมจีด ที่ประมุ่ยสราจรนายน้อมได้ปีวิทยาการจำใบนี้ขนงการปงเรื่องการกรุบกรองทนเทียนทอมจีดที่ประปีการปงเรื่องสมรรถเพียบหนึ่งบ่งการจำนวนมันตรีอุตสินเรียดำใบบ่งการประสิทธิภาพระบาดหนึ่งการอนุวัติฉบับในขนงดับบอลการเปียทอมจีดที่ประใบการปฏิมุกเงี้ยหนึ่งการตัวเขาเตอร์ตลอดตาบ้านถนัดกรองจีดขนงการอนุวัติกลุ่นในใบหนึ่งยุติศาสตร์กรุบกรองการเปียหนึ่งอภิเรศทนเทียนทอมจีด ยังนำมิ้นบัตรตามระบายการระบบองการนาซาดับบานซับไซกับปิดงานติดดอกไข่มากระคือบานบังฮันท่ากัมพูชีบานคลายชีประเทศมุ้ยขนงจมนาวประเทศดัมเมียนอัตราบัดบองเปรย์เชอร์เลือนจิงเก้ขนงปิภพโลกระบายการระบอนาซาบานในดังเตียท่าในจันลอชนามปีปอนมุ้ยดอชนามปีปอนดับบุญอัตราบัดบองเปรย์เชอร์ประจำชนามขนงประเทศคือบานการล้างดับบุญกระดอกสัญญาบุญเพริสมานึงประมาณเชียงมุ้ยเลียนบุญสายไฮตาสำหรับมูลค่าในการบัดบองเปรย์เชอร์นี้ คือเมื่อปีรัฐบาลกัมพูชีบานประดอดได้สัมปทานโดยกรมหุ้นไอกระจุนหนึ่งบอร์เตอร์โจเตวินยุกเลดได้เปรย์ดามิเอนดอมไลมหาซาเตียงนู้ได้พิจารณ์คือปูเกบานเตียนยกพอประโยชน์อย่างกระไรปีการกับเชื้อประเนตระบบขมายการทุกการศึกษาหนึ่งการปราบปรามดอมบอลเปรย์เชื้อกระเตียงนู้ขนงตมรงรูปเพียบจิจารณ์เซมเซนติด ตึมตึมหนึ่งนี้นาซากับบานบังฮันเตียทางการบัดบองเปรย์เชื้อขนงดอมบอลได้สัมปทานเตียงนู้การล้างปีมาเพย์ประบุนเตอร์มรอยปรามพิโรย บักยมดังขยมไซอันเนี่ยดังบักยมยลขยมเป็นยลอันเนี่ยยลขยมคือบัตรชุกขมายอันตรายจีดวิโยเอฟเอ็มบอดบินชินมุกบัตรชุกขมายอันตรายจีดวิโยเอฟเอ็ม โลกในเนียงกิติเมตรัยกามวิธีเอสเอ็มอีในขนมไทยนี่ មានកិច្ចពិភាក្សារវាងពេញភេងជាមួយនឹងលោកលឹមផារ៉ាពាក់ព័ន្ធទៅនឹងអាជីវកម្មផលិតស្រាចេកនិងស្ករចេកស្ករចេកនិងស្រាចេកផលិតដោយសហគមន៍ថ្មីដែលជាផលិតផលថ្មីក្នុងប្រទេសកម្ពុជានិងកំពុងចរាចរនៅក្នុងទីផ្សារកម្ពុជាតើស្ករចេកនិងស្រាចេកផលិតតាមរបៀបណាមានរសជាតិយ៉ាងណានិងទទួលបានការគាំទ្រកម្រិតណានោះដើម្បីជ្រាបកាន់តែច្បាស់ជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍រវាងពេញភេងជាមួយនឹងលោកលឹមផារ៉ាដូចតទៅ จำเรียกสู้บอกบ้านจำเรียกสู้บ่งบอกเนี่ยสนับบ้านกับปงจะสนับไปสู้วิดีโอเอฟเอ็มขนมกัมพูชีสักเรียกหาตัวนี่มาชมกัมพูชีย้อมชมลำพาราจีเนี่ยกุบกรองตุ้ยเตอร์ของสักเรียกคนมาทำไมไอ้ดามินตีตังเลยภูมิต้องคมต้องจุ่มกาเลือกเห็ดกับปงจามบ้านไอ้แต่ปัจจุบันเนี่ยในจักรเลือกนั่งเตยย้อมจีเนี่ยมาปีสต็อกเตยเช่าในจุดเนียงได้นะครับบ้านบ้านไอ้ย้อมเหม็นขัวซาเลยนั่ง บ่าให้สำหรับสหกรีย์ยังสับไทยยังมีผลัดมีชาหมกมันมีสกอร์มีสกอร์เจมีสราเจมีตะนับเจมีไอ้บ่าโอ้จังมีชาเนี่ยมันเป็นตายสกอร์เจตีบ่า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 แล้วก่อนบ่าจังบ่าให้จีบองปองดูช่วงที่เปียกปอนตอนนั้นการบังการในสหกรีย์กำหนดทำไมบังการปีชั่งน้ำมาได้บ่ได้เกรียบบ่บ่มา
Dương báo chỉ phơi ca mỗi ngày, dương dược ngày mỗi khai mỗi trăm pipon đập bấy. Bạn, pipon đập bấy là lời pipon đập trong mỗi chất đá chứ bọn á. Bạn. Tiện tông chỉ mùi nâng cao bằng cát nơi xã hạ kìa. Bạn, công đất thông bày này láng ta bong xâm rạch bằng cát lá nâng bong miệng đáy cú xã hạ ca bị khang nà thế. Ấn miệng thế rồi, dương phương nâng chỉ lẹp nạ khổ xá, để xa nhầm miền ba mạng gọt chỉ nẹ. Chuyện đồ chế, tình chế bị cả sẽ có mọi lụt ra mà đạt hết đó. Chạy chạy màu phân bình, nó là bởi chạy tám khẹp xem xình. Chẳng tới dương có kết thả năng phân lật chế và tập hòa mùi bà chăm của xa hôn anh chẳng một đời. Chẳng bà này thả dương, vì phía xa này được năng cùng của xa bà dưới có chạp ra bà kết nơi ở vầy đã thầm mấy chân dương chân bì phân lật tập hòa chế, kể tập bì lụt chế phát tòa tại bà đó nè bố. Bà, vì phía chế lật hòa nằm bông sẽ có chế nè. Bà, ai cũng chả nè bố, hả lấy dương chạp ra mình tết tiết tôn tình năng bà chạy kết tế năng nông ca phân lật rồi có bằng ca chân chi xa chi sko này láng tác bông tụ bán ca bằng hạt nguyên bì kháng nà đá rồi có bông sắc xa xa chứ được luôn ấy nhưng có dần mạch đại bà. Ây, chế hả, bà sko này mình bà bọt bà bà xóm đại mình bà bọt mình tịch tới rồi bà nhóm chế bà bọt này tới rồi đời xa dương xa máy bọt bọt mọt đại chân nằm chân bốn ní nhóm tầm cá đây phần này chỉ bà bọt là nhóm quạt việc bọc tạm nhóm á bà chá chá quạt clean score hay xa máy nóng dương ạ sơ mình score thì chẳng nằm bay ban hỏi đám thoát có sơ bộ đây khăn chả ca lơ nâng bà chẳng mình ta chê nâng này chẳng hay quạt đâu bị thi thông ít thoáng do à tắc chê để mình sọ nâng do mắc cố ban chỉ score khắp khắp nâng quạt bà xa thôi bà hỏi đòi xa quạt thua là nâng ban do à vậy để quạt bàn sọ tốt bao nhiêu nữa nè để chỉ chấm này tích tụi nâng do mau tập thèm bà vừa vậy để dừng thưa vì ở căn đã ban phó chờn ở vì căn đã lớn tam đại chúng thưa bạn bà chấn dương cái chân này nữa bà cái chân này vì vậy đại thừa bà anh dạy tha chả chả luôn rồi thưa vì muốn máu bà dương cái chân này bà to tiệt chắc là chết cái đôi khi này sợ đợi này nó phun những quạt thọt phơi đặt nông piên trong thảm như thế tục bà xa bà còn cái còn ta đu mà bà xa thôi bà phần tái cả ta này hết được thưa bong mưa khơi ta ai phần lật chân chi phần lật tập họ đại bàn trang chi này từ tiệt từ bà sầm lại bằng cá chỉ score chết hay là sra chết miền đông nam miền đông chế đám đấy rồi đặc biệt bài cho bạn tới con chế đám phần mình là sra chết tìm trái mình đích chim ăn sả su thực hàng bạn bong phá ra chế đám hơi hay là nấy dương người mà chạm vào bản tỏ tiết số muốn được không cảm bị thí hay chịu bằng bổn lưu cả chung ở đáy thả tá tâm rôm năng phần lập chân chia phần lập phò sầm rai miền chỉ score chết miền chỉ sra miền chỉ đông nam được con đông chế đám thả tá dương từ thua chẳng mấy cả nó mấy bàn và bong chương sầm anh nhạt bong bạn chúng biết pi sầm bạn phần tự cam đòi khiêm trọng xã xu để tôm tận năng score chế môn ta tụm rôm ban tập tập hoa score chế dương tới chlong cát tâm nạc cao ít là đại bổng bởi xong vào tập cắm mặt miên ấy chở này vậy để miên còn là về miên cả lưu trong khăn một khăn tích và tái về miên mình tịnh mình chở mà tịnh đá rồi tập bóng dương tinh chế cha vì nhà chơi ca dương thông đá cái cặp cái mền cặp chế tôm mền cặp chế cha bà hai dương giờ một tập tôm tới rồi chỉ ai bị làm thay tơ mà tật bà tạm cả thiệt này đó nhưng bị tôm hái dùng vào việc tự cắn cắn hái dùng vào việc mà kiếp vào tập bạn hái mà dùng vào tập nóng vào tập cô không có tiền đại bị dương thưa bị tập bóng cứ nhom cô đầy hái còn lại bị trầm mau cô đói mình chụp bảy tám mươi tỷ rồi ban chỉ score chị nè bạn hái mà đó bị nóng là dùng miên là xin cô บ่าบ่าแล้วโกต่อแต่ขับคลั่งแม่นแต่นะบ่าญาติสงวนเวบ่าจับอารมณ์บันทึกแต่ยิงโกระยะ2 5 ม่องได้มันชบนั้นมูลเหตุเอาไว้ที่บ่งดาซาแต่เจ๊นั้นเวยังบ่ได้บ่าน่ะตักเจ๊ได้ยิงเกียบบ้านมันเวคอสไปตักถนอดถนอดถ้าตักเจ๊ยิงเวมีกะกอแม่นกะกอสิสัจเจ๊นั้นนะบ่าบ่าตรงมันยิงเกียบมาเวมีสิสัจเจ๊เวคับเวแม่นตัก คลาโดยตักหนาวเด้บ่าบ่าให้ดอกประสันน่ะยิงมันโกเด้อ่าใส่นั้นเวทะเลตะรองตะบาดนั้นเวคลาวใหญ่บ่าอันนั้นจีจํานวนมื้อได้ถือปุ้ยยิงถือได้ขุ่ยปิตะบงวิ่งละวิ่งได้ยิงอดดังยิงจะดำเวสงาวเวตกจาวเด้ อ่าถือไอ้ทั้งอ้อบ่าดอกเปิ้ลละตะพอจังไห้ละวิ่งนึงจาวทั้งอ้อบ่าบ่าบ่าสมชื่อบังปตอเด้บ่าใครไปยิงโกให้บ่าโกให้ให้ด้วยยิงนี่จังเลยโกเวคับคลั่งแม่นแต่นั้นให้ยิง đuôi mình tục đó là đòi tới chạy nhiều về tới sừng ngột bà tới sừng ngột là trang mà xin với cô trang làm đạt ngày miền mà xin sừng ngột miền mà xin sừng mà sừng ngột bà to pin năng to pin năng tiệt bộ hay dương miền năng miền là dương dương mà bị chọc ấy được chẳng dương bị chọc tại một đòn bà tại tốn tận năng sầm bộ bị chọc dương chưa plata pha sầm bộ bị chọc năng mà bị hàng cái bật tết được coi chưa plata pha được không bật tiền mà vì từ bóng
chăm tập bốn để nhóm phơi nơi sọc mai giống tinh toàn bán nhóm cầm mỏng màu bị chân khá hay nè tinh màu bị khang Việt Nam bà tay là nước nông sọc giống bên kia lụa ấy cho tinh nước nông sọc bà chẳng ai cầm bán được nông sọc bà rồi đấy bà bà dương cứ tăng pi ca chập ram chủng hiện đồng bông rồi hồ đo chân chi sầm bộ bị chập hai sải nước ta phá pi bộ mạng thằng ai được sầm mẹ ví dụ tập pi bắt tôm ấy ví dụ tới dương bắt tôm thời ca bị phèn ấy từ mà tận ai bà dương phơi chân chi là tập hóa mặt ngay cả lái bạn hỏi bà mỗi ngày cả lái dân phơi hỏi bọn nó bạn tay dân phơi bắt to nên tới dân việt bà đã lái cho to tình nâng côn đồng phiệp anh nào mai vẫn cứ tình đi chun đầm đồ nữa bọn chỉ tu tới nhom từ tu xoa tha cả lại dân việt mình ắt cho đò tăng đài thầm bọc cái anh ta chia đi bà anh tay phục nhóm miền cô ca mới cứ thưa là ôm pot tam để dương ai thưa tới bàn bà tam để dương ai thưa tới bàn bà thì nhóm về để thưa mà mắng cứ nhóm mặt ai tục ai cứ thưa thì cứ nhóm tay để nơi tụt nát là hốt mờ tam mờ là hốt to để thưa chọc mà nhóm chỉnh bà của nhóm cất tha nè xây nhắm có đôi tật nhóm nhắm đài chẳng ngọt ai thưa ấy lùm ai ta hỏi thì bà chẳng cứ bao miền ca thưa tụt nát để toàn tận nâng bạn nhà nào mai cả thùng bạc vật cam nó cứ bàn là o và sao mình tên thấy bạn phối và sân chỉ dân phơi mình lõ hay miền nè để quạt chè tự chun quạt tinh nhờ từ tổ tiền tới hay miền bạn nhà nè để phò thông cái cứ chân khôn ai nhảy bà ở đôi dương là lấy khơi chả bấy Facebook để ấy chẳng lươn sang ấy miền bạn nhà tạm nè cứ bên nhà hỏi Facebook chẳng vì bạn nhà khắng cứ mà đòi không ai mình đặt đài bà chẳng cả chỉ dân thuê lo phận cứ chia cả lo một phận xem đẹp thay kia tu tới tu mình nhầm đài bà chẳng biết để dân phần lật chân chia score một hai khả năng sầm bỏ việc shop ở dân hai ta dân ai tục tra ban để giải pele phần màn đài thế phần màn ngay phần màn khai đấy bông ơi tăng pi nhóm thuê tập bộ mà đòi pele hả tập tập hoa là dân thuê pi tập bộ máu tục đòi ngày nắng cọ tại đài hay tai dân chỉ tu tới nhầm đài ở cao cầm nọt biết thầm là một năm rồi có pi chín năm bà khóc này một năm xây bà ta nạp chế một năm mà score chế nó pi chín năm bà chẳng những ai tục prà bàn còn ta hay còn là tha dương tục du tới về po về hiện score so còn chẳng này thì dương tục về tới po về phá bắt đầu tịnh ta nơi tập phá bàn ở bài nhà này bà bà dương kết pi ruột chiết bình ta ruột chiết này score chế ruột chiết phai pi score so được có score thanh nào dạ mày đấy bông bia lúa chít khóc nè lúa chít giống vì hiện phải em đấy mình phải em khăng thì phải chỉ bởi nhóm do tư bị phiền nên mình ti bị sót vì bị chất sắt tới phải sẽ bị rồi những phải thiệp mới có só nữa hay miền lúa chít chu tị để xa ở chỉ thom mà chết phải chờ bị thom chết mất cứ tay thì miền lúa chít chu bà chẳng về tị tuổi đã giả chỉ phần là tập hòa thom chết được bông ấy bà à còn chuyện này cứ chỉ cà phần là bà đầm nà cà nị cà phần là này và phê đã score chết đôi bông anh chuẩn bị phải tăng vì ca tên trên một tôm hái dừng do từ bà tụi ở tôm hái do từ kiệp do từ ở chợ đau mình đó hồi bạn do từ sùng ngu trên chị score chẳng phải chụp bán nhưng miền chia bảo phê score nó miền để bảo phê score là dừng chỉ mà sai thế còn miền score đông hái bộ bạn chia score mà sai miền là score mà sai mà mộng bà mấy nhà thích thuật bật chạy hướng lúc chết và giờ trong đăng chụp bán tình cho tập luộc bà đã cơ nào bà nhưng nơi phân bình dừng miền cả lại bà tạm sát nước bà chẳng dương biên trong tay bảo phê chia score mà sao dân tế nè bọn dương chạp ở rộng từ lưu sra có mưu tức được chỉ chạp ở rộng đấy bảo phê sra chê chẳng ca phần lật sra chê nhưng dương tự pra phần lật tập hợp đau mà ịch lạc đấy rồi còn mình đập lại chê tí hay chẳng cắt ẩm nạ cao ịch lạc đấy bọn nhưng phần tập lại chê bị môn máu ở chắc có miền score so đã khá tại nhóm đời xa dương score chê dương miền này dương nhóm score so tê dương phải chê score chê dương tiệt bất tùm cho môi nâng lại chê nâng dương chỉ tụ tới dương phụ chung bất tùm về bà chỉ vì sai sắp làm thay lăng tới chương ảnh bàn chỉ xa ra hay bàn tay bà dương tục bàn căn là dương anh ta lọ chẳng dương dược mình muốn dược tập lai chay sơ tập tôm bạn bà lai chay tập tôm dương tôm nó tôm dương thò mà đa nó là cái cá để tôm nó miền tam là dương trong bàn dương miền đô chi là bà dương trong bàn nó sơ phải em thế chẳng dương giờ tôm của mọi tôm khả năng tệ bà ta là dương trong bàn để tham hiện phải em tính nhưng là ở việc tôm thì tới bà chẳng thấy dương dược tập áp cho muối đừng vậy đẹp đã cho muối đừng score chơi dương đấy bà thấy đã được không piên không piên không thông inox miền anh chẳng tới dương crop tục tệ bà bật tục nhau đừng thì sai tập làm thay lang tới ngày
ចេញជាស្រាបាទចេញជាស្រាបាទណាអូពិតជាងាយស្រួលដែរយើងគិតទៅបាទហ្នឹងគឺយើងធ្វើអាចសាឡងបានបងប្អូនប្រិមមអ្នកស្រាប់អាចសាឡងបានហើយថាជាផលិតផលធម្មជាតិរបស់យើងទៀតអញ្ចឹងយកតែផ្លែចេកយើងទៅទៅផ្អាប់ទុកទៅដល់ឡែកបន្តពីហ្នឹងមកបងយកមកឲ្យច្រកចេញជាដបបាទនៅក្នុងសហគ្រាសរបស់បងតតែម្ដង ផលិតផលទាំងអស់គឺផលិតរួចរាល់ជាផលិតផលមកគឺនៅក្នុងសហគ្រាសរបស់ខ្ញុំតែម្ដងបាទនៅក្នុងសហគ្រាសរបស់ខ្ញុំតែម្ដងយើងមកចាប់អារម្មណ៍បន្តិចទៀតទៅទៅជាមួយនឹងដំណាប់ក៏ដូចជាហនុមដែលផលិតចេញពីផ្លែចេកនេះផងដែរថាតើទៅទៅនឹងដំណើរការការផលិតស្ដៀងគ្នាទៅនឹងស្ករទៅនឹងចេកស្រែចេកដែរឬទេបងវាស្ដៀងស្ករដែរប៉ុន្តែតំណពេកយើងអត់គៀបទេគឺយើងយកទាំងអស់កិនចេកឲ្យទាំងសាច់ទាំងអីហ្នឹងយើង
ចឹងវាមុនគិតថានឹងតែតែថាប្រជាជនខ្មែរយើងមិនសូវគ្រប់តតផលខ្មែរណាបាទហើយមកចាក់ខ້ອຍនេះគឺឃើញថាគ្រប់គ្រងខ្លាំងកម្រិតណាដែរហើយបងបាទបាទមកដល់បច្ចុប្បន្ននេះគួសមហើយដែលយើងពីមុនគិតថានឹងតែតែថាប្រជាជនខ្មែរយើងមិនសូវគ្រប់តតផលខ្មែរណាបាទហើយមកចាក់ខ້ອຍនេះគឺឃើញថាគ្រប់គ្រងខ្លាំងមែនតើហើយដូចគ្នាក្នុងយុទ្ធនាការទិញផលិតផលខ្មែរអញ្ចឹងនៅខេត្តចំចាមនិងខេត្តព្រះសីហនុអីប្រជាជនយើងគាត់
បាទបាទអរគុណច្រើនបងអញ្ចឹងទេមហើយជាប្រិមនៈស្ដាប់របស់យើងបាទចាប់អារម្មណ៍ហើយចិត្តតំណឹងផលិតផលរបស់បងបាទផារ៉ាមានស្គរមានស្រាអីជាដើមនេះសូមបងជំរាបជូនដល់ប្រិមនៈស្ដាប់តែម្ដងពីអាកាសធាតុតំណឹងដូចជាលេខទូរស័ព្ទនិងទីតាំងខាងសហគ្រាសរបស់បងដើម្បីឲ្យអាចតំណឹងជួយផលិតផលទាំងនេះយកទៅប្រើប្រាស់បានខ្ញុំជឿបង បាទហើយក្រៅពីនៅតាមផ្សារទំនើបនៅភ្នំពេញហ្នឹងឬក៏ខេត្តមួយចំនួនដូចជានៅក្នុងប្រខេត្តព្រះសីហនុសៀមរាបបាទតំបងអីហ្នឹងបងប្អូនអាចទៅទិញឬក៏អាចទៅលេងទៅទស្សនកិច្ច បងខ្ញុំក៏បានដែរលេខទូរស័ព្ថខ្ញុំមានឲ្យ 07 ពេលថ្ងៃចាប់ពីម៉ោង 6 ដល់ម៉ោង 7 ពេលល្ងាចចាប់ពីម៉ោង 6 ដល់ម៉ោង 7យប់វត្ថុខ្មែរអន្តរជាតិ ចមើជើងលស្រអើនឹងយោហើយនឹងភាកច្រើនលឹះលុបសរសេរចម្លើយថាចស្រអំលស្រអើនឹងយោតើសំនេរទាំងបីខាងលើនេះមួយណាទៅសរសេរត្រឹមត្រូវតាមវចនានុក្រមដើម្បីជ្រាបកាន់តែច្បាស់សូមស្ដាប់ការពន្យល់ពីខាប់សុធីសូមជម្រាបសួរអស់លោកអ្នកដែលកំពុងតាមដានស្ដាប់វចុវិយោទាំងអស់ជាទីមេត្រីនីតិអសរសាស្ត្រខ្មែរថ្ងៃនេះខ្ញុំលើកយកពាក្យចម្លើយមកជម្រាបជូនអស់លោកអ្នក ការដែលលើកយកពាក្យចម្លើយមកជម្រាបជូនអស់លោកអ្នកពេលនេះដោយសារតែពាក្យនេះឃើញមានការសរសេរនៅមានការខុសគ្នាច្រើនបើទោះបីជាអ្នកទាំងនោះជាសិស្សនិស្សិតឬក៏ជាអ្នកស្រាវជ្រាវអីក៏ដោយឬក៏កន្លងមកដែលសូម្បីតែក្នុងសិភើក្រសួងអប់រំគ្រប់កម្រិតនាពេលកន្លងមកក៏ឃើញសរសេរខុសដែរប៉ុន្តែក្រោយមកបន្ទាប់ពីគណៈកម្មាធិការជាតិភាសាខ្មែរបានណែនាំឲ្យប្រើប្រាស់សំណេរអនុលោមទៅតាមវចនានុក្រមខ្មែររបស់ពុំគ្រាទី 5ដោយវិទ្យាស
ជ្រលំបល់គ្នារហូតដល់ក្រុមអ្នកសិក្សាស្រាវជ្រាវខ្លះខំព្យាយាមទាញយកអំណាចអំណាងត្រឹមត្រូវតែរៀងខ្លួនចឹងដើម្បីឲ្យសំណេរពាក្យទាំងឡាយនៅក្នុងភាសាខ្មែរមានការឯកភាពគ្នាគួរយើងអនុលោមទៅតាមវចនានុក្រមដែលកំពុងនៅជាធរមាននៃរហូតដល់សប្តាហ៍នេះវចនានុក្រមខ្មែរពាក្យចម្លើយគឺសរសេរបានតែមួយបែបទេ គឺចំឡោយយើងសរសេរចនឹងមើចឹងលើដាក់ស្រអើនឹងយើមិនមែនចំឡោយដែលសរសេរចដាក់ស្រអំលើដាក់ស្រអើនឹងយើឬក៏ចដាក់ស្រអំលដាក់ស្រអើនឹងយើនោះទេពាក្យចំឡោយនេះមានឋានៈពាក្យជានាមដែលមានន័យថាពាក្យឆ្លើយចំឡោយជាពាក្យខ្លាយដែលបានមកពីពាក្យឬឆ្លើយ ចំពោះពាក្យឬពាក្យខ្លាយនេះខ្ញុំសូមទាញអារម្មណ៍លោកអ្នកស្ដាប់បន្តិចនៅក្នុងភាសាខ្មែរវិធីបង្កើតពាក្យយើងមានច្រើនវិធីហើយក្នុងចំណោមវិធីទាំងនោះវិធីកម្លាយគឺជាវិធីបង្កើតពាក្យមួយក្នុងចំណោមវិធីដោយច្រើនក្នុងពាក្យចំឡាយនេះគឺជាពាក្យខ្លាយដែលបានមកពីពាក្យឆ្លើយវិធីកម្លាយគឺមាន២ទៀត គឺវិធីកម្លាយដោយផ្នត់ដើមនិងវិធីកម្លាយដោយផ្នត់ចែកខ្ញុំមិនពន្យល់វែងឆ្ងាយទៅលើវិធីកម្លាយអីយ៉ាងណានោះទេពិសេសឲ្យលោកអ្នកដែលបានឆ្លងកាត់ការសិក្សារៀនសូត្រចាប់ពីត្រឹមកម្រិតទុតិយភូមិរហូតមកហ្នឹងគឺបានយល់ទៅលើវិធីកម្លាយផ្នត់ដើមផ្នត់ចែកនេះហើយហើយខ្ញុំគ្រាន់តែលើកយកថាពាក្យចម្លើយនេះគឺជានាមសព្ទ ដែលបានមកពីពាក្យឬឆ្លើយដែលជាកិរិយាសព្ទឆ្លើយទៅជាចម្លើយតាមរយៈកម្លាយផ្នត់ចែកអំចាំមានន័យថាឆ្លើយបូកផ្នត់ចែកអំទៅជាចម្លើយអញ្ចឹងជារួមមកវិញអ្វីដែលយើងខ្ញុំលើកយកពាក្យចម្លើយមកជម្រាបជូនអស់លោកអ្នកនៅពេលនេះដោយសារតែឃើញពាក្យនេះមានការសរសេរនៅប្រទាំងប្រទើសគ្នាច្រើនពិសេសការសរសេរចម្លើយជាព្យាង្គរាយចរអក្សរអំលើដាក់ស្រអើនិងយើជាសំណេរដែលខុសទៅនឹងវចនានុក្រមខ្មែរដែលនៅក្នុងវចនានុក្រមខ្មែរគឺចម្
ដែលនៅជាធរមានស្រាប់គឺជាវចនានុក្រមខ្មែររបស់សម្ដេចព្រះសង្ឃរាជជួនណាត់ដែលបោះពុំគ្រាទី5បាទដោយសារតែពេលវេលាខ្លីការជម្រាបជូនអស់លោកអ្នកពីពាក្យចម្លើយបានមកដល់ទីបញ្ចប់ហើយយើងខ្ញុំនឹងព្យាយាមលើកយកពាក្យផ្សេងៗទៀតមកជម្រាបជូនអស់លោកអ្នកជាបន្តនៅសប្ដាក្រោយសូមអរគុណសូមជម្រាបលាជួបគ្នាសប្ដាក្រោយតាមពេលនឹងម៉ោងដដែល ព័ត៌មានរហ័សច្បាស់លាស់មានអ្នកជំនួយវិទ្យុខ្មែរអន្តរជាតិវាយូអេហ្វអឹមលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនេតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុវាយូអេហ្វអឹមរយប្រាំចុចប្រាំមេហ្គាហឺតផ្សាយចេញពីរាជធានីភ្នំពេញ105.5មេហ្គាហឺតខេត្តព្រះសីហនុ88មេហ្គាហឺតខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ លោកលោកស្រីនិងកញ្ញាកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវាយោរយៈពេល1ម៉ោងនាថ្ងៃត្រង់នេះបានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំសូមជម្រាបជូនប្រិយមិត្តស្ដាប់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសនាពេលនេះលោកអ្នកក៏អាចស្វែងរកព័ត៌មានបន្ថែមនិងស្ដាប់បានផងដែរតាមរយៈគេហទំព័រ www.vayo.fm.com ហើយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងដដែលនេះនឹងត្រឡប់មកជួបប្រិយមិត្តស្ដាប់ជាថ្មីម្ដងទៀតនៅម៉ោង6ល្ងាចដល់ម៉ោង7យប់ថ្ងៃអាទិត្យនេះនៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡានិងជែនសុជាតារួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា